ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសលោកលោកស្រីជាទីរាប់អានជកិច្ចចាប់ផ្ដើមតាមនាមអគ្គសួងរដ្ឋធម្មពលនៃប្រជាណាចក្រកម្ពុជានិងខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណដល់វិជាឋានស្រាវជ្រាវសេដ្ឋកិច្ចអាស៊ាននិងអាស៊ីបូព៌ាដែលបានប្រឹងប្រែងរៀបចំវេទិកាដ៏មានសារៈសំខាន់នេះជាពិសេសក្នុងកំឡុងពេលដែលនិន្នាការក្នុងតំបន់និងក្នុងពិភពលោកកំពុងមានតម្រូវការខ្ពស់ក្នុងការផ្លាស់ប្ដូរ ពីប្រព័ន្ធធម្មពលដែលពឹងផ្អែកលើអ៊ីនធឺណិតហ្វូស៊ីលទៅជាប្រព័ន្ធធម្មពលស្អាតវិញជាមួយគ្នានេះដែរខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកសាស្ត្រាចារ្យហ៊ីដូតូស៊ីនីស៊ីមីរ៉ាប្រធានវិទ្យាឋានស្រាវជ្រាវសេដ្ឋកិច្ចអាស៊ាននិងអាស៊ីបូព៌ាដែលបានអញ្ជើញខ្ញុំឲ្យចូលរួមក្នុងវេទិកាដ៏មានអត្ថន័យនេះនិងការយកចិត្តទុកដាក់ខ្ពស់របស់លោក សាស្ត្រាចារ្យមកលើតម្រូវការចាំបាច់របស់ប្រទេសនីមួយៗដើម្បីរៀបចំគោលនយោបាយធម្មពលទិន្នន័យនិងស្ថិតិព្រមទាំងផ្ដល់ការស្រាវជ្រាវជាលក្ខណៈសហការសម្រាប់ជួយគ្រប់គ្រងដល់ប្រទេសសមាជិកអាស៊ានឯកឧត្តមអរលោកលោកស្រីប្រទេសកម្ពុជាគឺជាភាគីមួយនៃអនុសញ្ញាបម្រែបម្រួលអាកាសធាតុក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិដែលជាសិទ្ធិសញ្ញាអន្តរជាតិមួយពាក់ព័ន្ធនឹងការងារបរិស្ថាន អនុឡោមតាមអនុសញ្ញានេះកម្ពុជាបានដាក់តម្កល់ជូនអង្គការសហប្រជាជាតិនូវសេចក្ដីប្តេជ្ញាចិត្តក្នុងការចូលរួមចំណែកថ្នាក់ជាតិកាលពីឆ្នាំ 2015 កន្លងទៅនេះយើងខ្ញុំក៏ទទួលស្គាល់អំពីសេចក្ដីត្រូវការក្នុងការចូលរួមចំណែកប្រយុទ្ធប្រឆាំងនិងបម្រែបម្រួលអាកាសធាតុដែលជាបញ្ហាប្រឈមជាសកលប៉ុន្តែទាមទារឲ្យមានការអនុវត្តទៅតាមទំនួលខុសត្រូវនិងសមត្ថភាពរៀងៗខ្លួនទន្ទឹមនឹងសិទ្ធិក្នុងការអភិវឌ្ឍប្រកបដោយចីរភាពរបស់ប្រទេស ដែលកំពុងអភិវឌ្ឍប្រទេសកម្ពុជាគឺជាប្រទេសមួយដែលបញ្ចេញសារធាតុកាបូនតិចតួចបំផុតហើយក៏ជាប្រទេសដែលប្រឈមខ្ពស់ទៅនឹងហានិភ័យអវិជ្ជមានបង្កឡើងដោយបម្រែបម្រួលអាកាសធាតុដូចនេះវេទិកាស្ដីអំពីទូនីតិនៃការប្រើប្រាស់និងការស្តុកទុកកាបូនសម្រាប់អាស៊ាននេះគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ចែករំលែកទស្សនៈទានបច្ចេកវិទ្យា ដើម្បីធ្វើការប្រើប្រាស់ឡើងវិញនិងស្តុកទុកកាបូនពីការប្រើប្រាស់ឥន្ធនៈហ្វូស៊ីលឯកឧត្តមអរលោកលោកស្រីនៅក្នុងឆ្នាំ2020នេះប្រភពផ្ដល់ថាមពលចម្បងរបស់ប្រទេសកម្ពុជា 60% បានមកពីប្រភពប្រើប្រាស់ឥន្ធនៈហ្វូស៊ីលរួមមានធ្យូងថ្មនិងប្រេងដោយឡែក 40% ទៀតបានមកពីប្រភពថាមពលកកើតឡើងវិញរួមមានវារីអគ្គិសនីប្រភពថាមពលដើរដោយពន្លឺព្រះអាទិត្យនិងជីវម៉ាស ចំពោះលបាយនៃអនុភាពប្រភពអគ្គិសនីកម្ពុជាវិញមាន42%ជាចំណែករបស់ប្រភពអគ្គិសនីចេញពីធ្យូងថ្មនិង 58% ទៀតជាចំណែករបស់ប្រភពថាមពលកកើតឡើងវិញរួមមានវារីអគ្គិសនីប្រភពថាមពលដើរដោយពន្លឺព្រះអាទិត្យនិងជីវម៉ាស។ដោយនេះបច្ចុប្បន្នប្រទេសកម្ពុជាបានចូលរួមចំណែកយ៉ាងច្រើនរួចទៅហើយក្នុងការបញ្ចូលចំណែក មួយដ៏ធំនៃប្រភពថាមពលកកើតឡើងវិញនៅក្នុងប្រភពផ្គត់ផ្គង់ថាមពលចម្បងនិងក្នុងលបាយនៃអនុភាពប្រភពអគ្គិសនីទោះជាយ៉ាងនេះក្តីនៅក្នុងពេលអនាគតប្រភពថាមពលរបស់កម្ពុជានឹងនៅបន្តពឹងផ្អែកលើការប្រើប្រាស់ថាមពលពីឥន្ធនៈហ្វូស៊ីលដូច្នេះហើយបានជាភាពចាំបាច់ក្នុងការធានាឥន្ធនៈហ្វូស៊ីលដូចជាធ្យូងថ្មប្រេងនិងអូស្ម៉ាន់ធម្មជាតិជាដើម នឹងត្រូវបានប្រើប្រាស់ជាលក្ខណៈស្អាតជាងមុនតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាស្អាតដូចនេះបច្ចេកវិទ្យាស្អាតដែលមានថ្លៃសមរម្យដូចជាបច្ចេកវិទ្យាខ្ជូងថ្មស្អាតជាដើមនោះគួរតែត្រូវបានលើកទឹកចិត្តនិងជំរុញឲ្យដាក់អនុវត្តនៅក្នុងប្រទេសកំពុងអភិវឌ្ឍតាមទស្សនៈខ្លួនខ្ញុំផ្ទាល់ដរាបណាយើងនៅតែត្រូវការប្រើប្រាស់ឥន្ធនៈហ្វូស៊ីលការសម្រេចដាក់ឲ្យអនុវត្តបច្ចេកវិទ្យាស្អាតដូចជាបច្ចេកវិទ
ដែលបានបញ្ជាក់ជាចាប់យកកបោនដើម្បីប្រើប្រាស់ឡើងវិញឬស្តុកទុកជាដើមនិងខ្លាយជាមជ្ឈបាយចាំបាច់ក្នុងការប្រយុទ្ធប្រឆាំងនិងបរិមរួលអាកាសធាតុជាទ្រង់ទ្រាយធំតាមវិធីនេះយើងប្រហែលជាអាចមានលទ្ធភាពកំណត់កម្រិតការឡើងនៃសន្តិនៃសីតុណ្ហភាពសកលត្រឹម2អង្សាសេប៉ុណ្ណោះនៅចុងសតវត្សនេះ អាដាមអស់លោកលោកស្រីការរីករាលដាលជាសកលនៃជំងឺកូវីដ-19 បានបង្កឲ្យមានវិបត្តិសេដ្ឋកិច្ចជាសកលរួមទាំងប្រទេសកម្ពុជាផងដែរធានាគារពិភពលោកបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចកម្ពុជាទំនងជានឹងអាចថយចុះក្នុងប្រមាណ12%នៅឆ្នាំ2025នេះជាលទ្ធផលតម្រូវការថាមពលនៅកម្ពុជារំពឹងថានឹងថយចុះក្នុងរង្វង់10%បើ
thiệp tàu nâng cao chia có nếp bê cần lo màu. Phật bác bó đời xa quý đạp bồn bùn màu lơ tâm rau ca tham bồn bàn chìm rôn ở dương phơ ca bì chà ràna lăng vinh ông bì lập bài nây bà rộp tham bồn cho mùi nâng bình ảnh tên nha để dương khi ông trao ca bà nâu bê là nạ cốt đạm bây bông bình sẽ đầy trao ca kì xin ý nâng sẽ đầy trao ca xìm xìm tiền chị ạ sẵn này thamay thamay ní bà tế Campuchia bàn phơ bàn chọc bàn phíp phèn ca áp hì vọt tham bồn bọc luôn xâm rạp chân ám bì bọn ở phây đó chân ám bì bọn xám sắp đại khăn nông lúc dường bàn cổ rộng bà Osman thông chiết xâm rạp ca phân lịch tham bồn kì xin ý nông chùm này mùi đỏ thông đại miên ăn ở phíp xa rộp rộ hồn tật đó bây bọn bà mùi rôi mê gọt chạp đàm bì chân ám bì bọn ở phây bình bất đó chân ám bì bọn xám sắp សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាត្រូវបានរំពឹងថានឹងងើបឡើងវិញនៅឆ្នាំ2026បន្ទាប់ពីថយចុះនៃការរីករាលដាលជាសកលនៃកូវីដ-19ដូចនេះតម្រូវការថាមពលរបស់ប្រទេសកម្ពុជាត្រូវបានរំពឹងថានឹងមានសន្ទុះឡើងវិញនៅក្នុងនោះអូស្មានធម្មជាតិនឹងដើរតួនាទីយ៉ាងសំខាន់សម្រាប់លបាយប្រភពថាមពលនៅកម្ពុជាក្នុងប្រជាណាចក្រកម្ពុជាពិសេសការប្រើប្រាស់និងវិស័យឧស្សាហកម្មការដឹកជញ្ជូនពាណិជ្ជកម្មនិងលំនៅឋាន កម្ពុជាប្រមាណមើលថាអូស្មានធម្មជាតិនឹងបន្តដើរតួយ៉ាងសំខាន់សម្រាប់ផ្លាស់ប្តូរប្រព័ន្ធធម្មពលដែលហេតុថាការសាយភាយអូស្មានផ្ទះកញ្ចក់ពីការប្រើប្រាស់អូស្មានធម្មជាតិមានកម្រិតទាបជាងពីការប្រើប្រាស់ជុងថ្មទំនេះយើងខ្ញុំសង្ឃឹមថាលបាយប្រភពធម្មពលនៅកម្ពុជាដែលមានកំណើនចំណែកប្រភពធម្មពលកកើតឡើងវិញនឹងអូស្មានធម្មជាតិ នឹងជាមេគីដ៏ត្រឹមត្រូវមួយសម្រាប់កម្ពុជាក្នុងការកាត់បន្ថយការបំភាយអូស្មានកាបោននិងចូលរួមប្រយុទ្ធប្រឆាំងបម្រែបម្រួលអាកាសធាតុបន្ថែមជាងនេះទៅទៀតបើប្រជែកវិទ្យាចាប់យកកាបោនដើម្បីប្រើប្រាស់ឡើងវិញឬស្តុកទុកអាចត្រូវបានដាក់ឲ្យអនុវត្តជាលក្ខណៈអាជីវកម្មនៅក្នុងប្រទេសកំពុងអភិវឌ្ឍនិងនៅក្នុងពិភពលោកនេះគឺជាកំណែទម្រង់ដ៏ល្អប្រសើរមួយក្នុងការកាត់បន្ថយ ការបំភាយអូស្មានកាបោននៅក្នុងសកលលោកអាដាមលោកជំទាវអស់លោកស្រីយទីរាប់អានជាចុងក្រោយខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលទទួលបានបទពិសោធន៍ថ្មីៗពីមណ្ដាប្រទេសដែលបានចូលរួមក្នុងវេទិកានេះដែលបានចែករំលែកអំពីអតិភិបចាំបាច់ដើម្បីគ្រប់គ្រងការផ្លាស់ប្តូរប្រភពធម្មពលទៅជាសេដ្ឋកិច្ចដែលបំភាយអូស្មានកាបោនទាបជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងនៅអំណរគុណ និងសម្ដែងការកោតសរសើរដោយស្មោះជូនចំពោះថ្នាក់ដឹកនាំវិជាឋានស្រាវជ្រាវសេដ្ឋកិច្ចអាស៊ាននិងអាស៊ីបូព៌ាដែលបានរៀបចំវេទិកានេះប្រព្រឹត្តទៅដោយរលូននិងទទួលបានការវិតម្លៃខ្ពស់ខ្ញុំសូមលើកទឹកចិត្តឲ្យភាគីពាក់ព័ន្ធទាំងអស់ចូលរួមភាសាយ៉ាងសកម្មក្នុងវេទិកានេះនិងសូមជូនពរឲ្យវេទិកាទទួលបានលទ្ធផលជោគជ័យនិងផ្លែផ្កាសូមអរគុណ